សូមស្វាគមន៍លោកអ្នកជាទីគោរពសាស្ត្រជាថ្មីម្ដងទៀតនៅក្នុងវគ្គព័ត៌មានសំខាន់នៅក្នុងថ្ងៃនេះចាសសម្រាប់ព័ត៌មានសំខាន់ជាដំបូងនៅក្នុងថ្ងៃនេះគឺពាក់ព័ន្ធទៅនឹងក្រុមចោរប្លន់ប្រដាប់អាវុធចំនួន 4នាក់បានវាយប្លន់នារី 2នាក់បណ្ដាលរថយន្តមួយហើយប្លន់យមតូមួយគ្រឿងទៅបាត់ដោយសុវត្ថិភាព ចាននារី២នាក់ជិះម៉ូតូដឹកគ្នាដើរលេងត្រូវបានក្រុមចោរប្លន់ប្រដាប់អាវុធដែលមានគ្នា 4នាក់ប្រដាប់ដោយកំភ្លើងខ្លីមួយដើមបានមកធ្វើសកម្មភាពបាញ់ប្លន់និងវាយនារីរងគ្រោះម្នាក់ឲ្យរងរបួសរួចពួកគេបានដណ្ដើមយកម៉ូតូជិះរត់គេចខ្លួនបាត់ស្មើភ្លាមៗតែម្ដងចំណែកនារីរងគ្រោះត្រូវបានបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង 23:36 នារី២នាក់ដែលរងគ្រោះខាងលើនេះទី 1 មានឈ្មោះស្រីពៅអាយុ 19 ឆ្នាំនិងទី 2 ឈ្មោះស្រីឡាពួកគេជិះម៉ូតូម៉ាកណិចពណ៌ក្រហមលាយខ្មៅពាក់ស្លាកលេខភ្នំពេញ 1BY620 ដែលបានឌុបគ្នាធ្វើដំណើរតាមបណ្ដោយផ្លូវលេខ 336 ចេញពីកន្លែងហូបបង្អែមនៅម្ដុំផ្សារដើមកោរួចរហូតមកដល់ពេលជិះដល់កន្លែងកើតហេតុសពដែលមានជនសង្ស័យ 4 នាក់ប្រដាប់ដោយកំភ្លើងខ្លីមួយដើមបានជិះម៉ូតូសេរីទំនើបពីគ្រឿងមកក្បែរនារីរងគ្រោះរួចជនសង្ស័យម្នាក់បានដកកំភ្លើងបាញ់ចុងទៅលើនារី រងគ្រោះដណ្ដើមយកម៉ូតូប៉ុន្តែពួកនាងមិនព្រមឲ្យទៅក្រុមចៅផ្លន់ទ្រាំមិនបានបាញ់គម្រាមទៅលើមួយគ្រាប់និងវាយក្បាលនារីម្នាក់ឈ្មោះស្រីពៅបណ្ដាលរងរបួសធ្ងន់ធ្ងរហើយក្រុមចៅផ្លន់បានដណ្ដើមយកម៉ូតូនិចរបស់នារីរងគ្រោះជិះរត់គេចខ្លួនបាត់ចំណែកនារីរងគ្រោះត្រូវបានក្រុមចំណែកនារីរងគ្រោះត្រូវបានសមត្ថកិច្ចហៅរថយន្តសម្មួយដឹកយកទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗបន្ទាប់ពីកើតហេតុនេះ
ខ្មែងស្ទាវ3នាក់រងរបួសធ្ងន់ខណៈដែលពួកគេជិះម៉ូតូក្នុងល្បឿនលឿនហើយជ្រុលបុកចំក្បាលរថយន្តដឹកទឹកសុទ្ធ ចាហេតុការគ្រោះថ្នាក់ចរាចរណ៍មួយដែលបណ្ដាលឲ្យយុវជន៣នាក់ត្រូវរងរបួសធ្ងន់ធ្ងរខណៈដែលពួកគេរួមជាមួយនឹងបាក់ពួកជាច្រើនអ្នកផ្សេងទៀតជិះម៉ូតូ៣ទៅ៤គ្រឿងប្រដេញគ្នាហើយរេចង្កូតបុកចំក្បាលរថយន្តដឹកទឹកសុទ្ធដែលកំពុងតែបើកបរបញ្ច្រាសទិសគ្នាសមត្ថកិច្ចមូលដ្ឋានបានឲ្យដឹងថាហេតុការណ៍នេះគឺបានកើតឡើងកាលពីវេលាម៉ោង២៣និង៥០នាទីយប់ ថ្ងៃទី20ខែសីហាឆ្នាំ2013ស្ថិតនៅចំណុចមុខរូជិនខេមអាតផ្លូវលេខ271សង្កាត់បឹងសាឡាងខណ្ឌទួលគោកប្រភពដដែលបានបន្តឲ្យដឹងទៀតថានៅមុនពេលកើតហេតុជនរងគ្រោះទាំង3នាក់បានជិះម៉ូតូសេមរយដប់ពណ៌ខៀវពាក់ស្លាកលេខភ្នំពេញ 1BI 8503ធ្វើដំណើរតាមបណ្ដាយផ្លូវលេខ271ក្នុងទិសដៅពីលេខទៅកើតដែលបានជិះយ៉ាងលឿនប្រដេញគ្នាជាមួយនឹងបាក់ពួក3ទៅ4ម៉ូតូផ្សេងទៀតច្រែពេញផ្លូវខណៈជិះម៉ូតូចំណុចកើ
ដែលដឹកទឹកសុទ្ធយ៉ាងពេញទំហឹងដែលកំពុងតែបើកបោះបញ្ច្រាស់ទៅគ្នាបណ្ដាយុវជនទាំង 3នាក់ដែលជិះម៉ូតូសេមរដបត្រូវបោះក្បាលទៅនឹងជញ្ជាំងរថយន្ត ទៅនឹងកញ្ចក់រថយន្តនិងបោកខ្លួនទៅនឹងថ្នល់របស់ធ្ងន់ហើយត្រូវបានរថយន្តសម្មុយដឹកយកទៅសង្គ្រោះភ្លាមៗផងដែរគួរបញ្ជាក់ថាហេតុការណ៍នេះគឺបណ្ដាលឲ្យរថយន្តហ៊ីយុនដៃនិងម៉ូតូរងការខូចខាតស្ទើរទាំងស្រុងនិងត្រូវបានសមត្ថកិច្ចជំនាញសហការជាមួយនគរបាលមូលដ្ឋានខណ្ឌទួកកោកចុះមកអន្តរាគមន៍វាស់វែងអស់យកទៅរសាទុកនៅអធិការដ្ឋាននគរបាលខណ្ឌទួកកោករងចាំដោះស្រាយបន្តនាពេលក្រោយចំណែកអ្នករង របបត្របាបញ្ជូនទៅសង្គ្រោះនៅមន្ទីរពេទ្យភ្លាមៗផងដែរចាសសម្រាប់កម្មវិធីព័ត៌មានសុខភាពនៅក្នុងថ្ងៃនេះអ្នកនាងអ៊ុតលក្ខណានឹងជម្រាបជូនលោកអ្នកអំពីមូលហេតុផលប៉ះពាល់ក៏ដូចជាវិធីកាត់បន្ថយការជ្រុះសក់ផងដែរចា លោកអ្នកគ្រប់រូបតែងតែប្រាថ្នានឹងសក់ក្រាស់ស្អាតតាមបែបធម្មជាតិហើយពេលខ្លះសក់ជ្រុះច្រើនពេកធ្វើឲ្យលោកអ្នកមួយចំនួនគឺមានប្រឈមមុខជាមួយអ្នកដទៃជាពិសេសនោះគឺបរិះតែម្ដង សក់ស្អាតក៏ជាផ្នែកមួយដែលបង្កើនសម្រស់ឲ្យកាន់តែស្រស់ស្អាតទាក់ទាញនិងក្មេងជាងវ័យផងដែរ សុខភាពសក់មិនអាចមើលរំលងបានឡើយដោយសារថាលោកអ្នកមួយចំនួនមានបញ្ហាសក់ជ្រុះនិងអ្នកខ្លះមានបញ្ហាសក់ស្ដើងដែលគួរឲ្យព្រួយបារម្ភ
ដែលមានសក់គឺផ្គុំឡើងដោយសរសៃសក់ដែលគ្របដណ្ដប់ស្បែកក្បាលទាំងមូលនិងឫសសក់ដែលចាក់ស្រេះចូលទៅក្នុងស្បែកក្បាលឯនៅលើក្បាលគឺមានសក់ប្រមាណជា 2 ប្រទេសកូរ៉េបានបង្ហាញថាប្រសិនបើសង្កេតឃើញសក់ជ្រុះ 100% ក្នុងមួយថ្ងៃនោះមានន័យថាលោកម្នាក់មានបញ្ហាជ្រុះសក់ហើយចំណែកអេមូឡាហេតជាច្រើនដែលបណ្ដាលឲ្យជ្រុះសក់គឺតាក់ទងទៅនឹងបញ្ហាផ្លូវចិត្តដំណោះពូជនិងបញ្ហាផ្សេងៗជាច្រើនទៀតមានថាបើ Some good food and good mineral will sometimes keep the clean hair. បុរសអាចប្រឈមនឹងការជ្រុះសក់ច្រើនជាងស្ត្រីរហូតដល់ទៅ80%ដែលនេះគេហៅថាទំពែកឆក់តែម្ដងដោយសារតែការកើនឡើងខ្ពស់ជ្រុលការលូតលាស់នៃរោមនិងសរសៃសក់កាន់តែឆាប់ផ្លោកគល់សក់បំបែកខ្លួនលឿនជ្រុលឬឆាប់ពេកដែលជះឥទ្ធិពលបង្កការជ្រុះសក់មុនអាយុចាជីវិតរបស់សក់ត្រូវបានចែកចេញជាបីដំណាក់កាលដំណាក់កាលទី3គឺដំណាក់កាលជ្រុះសក់នៅក្នុងដំណាក់កាលនេះសក់នឹងចាប់ដើមងាប់ហើយជ្រុះចេញពីស្បែកក្បាលចម្លងសរស
ចំណោមសក់នៅលើក្បាលដែលមានសុខភាពល្អមានចំនួនប្រមាណជា 80% ជាពុស្ត្រីដែលនឹងជួបបញ្ហាជ្រុះសក់គឺនៅពេលដែលចាប់ផ្ដើមអស់រដូវចំណែកបរិវិញនឹងជួបនៅបញ្ហាជ្រុះសក់នៅអាយុ 40 ឆ្នាំក៏ប៉ុន្តែករណីខ្លះក៏អាចកើតមានចំពោះបរិវិញ 20 ឆ្នាំដោយសារតែការកិតច្រើនហើយចំណុចមួយទៀតក៏អាចកើតចំពោះក្មេងប្រុសវ័យជំទង់ផងដែរក្នុងករណីខ្លះការជ្រុះសក់ក៏អាចបណ្ដាលពីជំងឺផងដែរ ដោយសារកត្តាច្រើនហើយកត្តាសំខាន់ជាងគេគឺកត្តាហ្សែនហើយប្រសិនបើជ្រុះសក់ច្រើនពេកអាចបង្កផលប៉ះពាល់ខ្លាំងទៅដល់ការប៉ះទង្គិចផ្នែកអារម្មណ៍របស់អ្នកជំងឺការជ្រុះសក់ក៏មានវិធីក្នុងការកាត់បន្ថយបានដែរដោយក្នុងនោះលោកវិជ្ជបណ្ឌិតវូជិនគីមបានលើកឡើងពី8ចំណុចដើម្បីកាត់បន្ថយការជ្រុះសក់ Difficult, it's not how to prevent hair loss in normal ឥឡូវនេះខ្ញុំសូមលើកយកនៅ8ចំណុចមកជាមួយជូនទី1គឺវាតាក់ទងទៅនឹងការកក់សក់ការកក់សក់នេះគឺធ្វើយ៉ាងណាឲ្យបានម្ដងក្នុងមួយថ្ងៃហើយពេលវេលាដែលល្អបំផុតគឺនៅពេលយប់ដោយបន្ទាប់ពីកក់សក់រួចគឺអាចប្រើជាមួយនឹងម៉ាស៊ីនសម្ងួតសក់បានដោយប្រើក្នុងកម្រិតកម្ដៅល្មមហើយបើសីតុណ្ហភាពត្រជាក់វិញក៏ល្អដែរចំណុចទី2គឺតាក់ទងទៅនឹងការម៉ាស្សា គឺថាក្នុងមួយថ្ងៃនឹងគួរតែម៉ាស្សាឲ្យបានយ៉ាងតិចក៏10 ដងហើយម្ដងគួរចំណាយពេល5 នាទីព្រោះថាចំណុចនេះសំខាន់ដែលអាចកាត់បន្ថយការជ្រុះសក់បានចំណុចទី3គឺតាក់ទងទៅនឹងការទទួលទានអាហារឲ្យបានគ្រប់គ្រាន់ការតមអាហារគឺមិនល្អទេចំពោះសុខភាពសក់នោះហើយអាហារប្រភេទ fast food វិញនោះគឺមិនល្អចំពោះសុខភាពយើងនោះទេចំណុចទី4គឺតាក់ទងទៅនឹងសារធាតុចិញ្ចឹមមួយចំនួនដូចជា omega 3 ដែលជាទងដែងនិងសង្កសីជាដើមហើយទី5យល់គួរតែធ្វើលំហាត់ប្រាណឲ្យបានទៀងទាត់ដើម្បីសុខភាពរាងកាយហើយនិងសុខភាពសក់ផងដែរចំណុចទី6គឺការគេងឲ្យបានគ្រប់គ្រាន់ព្រោះថារាងកាយរបស់យើងត្រូវធ្វើការច្រើនដូចនេះការគេងនេះគឺជួយបានច្រើនណាស់ដើម្បីការបន្ថយនៃការជ្រុះសក់
ចំណុចទី7គឺតាក់ទងទៅនឹងបុរសដើម្បីការបន្ធូរការជ្រុះសក់សូមកំផឹកស្រាការជក់បរិច្រាមពេកបាទហើយចំណុចទី8ហ្នឹងគឺយើងអាចធ្វើការដោះស្រាយនឹងការបន្ធូរអារម្មណ៍តបប្រមល់ក្នុងអារម្មណ៍ក៏អាចកាត់បន្ធូរបានច្រើននឹងការជ្រុះសក់បានដែរ If you are very stressful please try to solve stress ចំពោះលោកអ្នកដែលនិយមក្នុងការផ្លាស់ប្តូរពណ៌សក់ឲ្យតាន់សម័យនោះ ក៏ជាអត្តពលទៅដល់សុខភាពសក់ផងដែរដោយសារថាដោយក្នុងសារធាតុដែលផ្លាស់ប្តូរពណ៌សក់ទាំងនោះមានសូរិសុងខ្ពស់ដែលមានសារធាតុពុលច្រើនពេកដែលប៉ះពាល់ទៅដល់គល់សក់ចំពោះការប្រើប្រាស់សាប៊ូកក់សក់គួរធ្វើយ៉ាងណាជ្រើសរើសសាប៊ូដែលមានសារធាតុចិញ្ចឹមមួយចំនួនដូចជាទង់ដែងសង្កសីនិងវីតាមីនមួយចំនួនទៀតដែលពិតជាជួយបានដល់សុខភាពសក់ ចំណែកឯសក់ដែលវែងនិងក្រាស់ពិតជាធ្វើឲ្យលោកអ្នកមើលទៅស្រស់ស្អាតនិងទាក់ទាញជាខ្លាំងប៉ុន្តែមានស្ត្រីមួយចំនួនមានសក់ស្ដើងដែលវាជាបញ្ហាសម្រាប់ពួកគេហើយអ្នកខ្លះទៀតខ្លាចក្នុងការកាត់សក់ខ្លីពីព្រោះវាមិនងាយដោះមកវិញឥឡូវនេះយើងមានជាកន្លែងងាយៗក្នុងការធ្វើឲ្យសក់អ្នកដោះក្រាស់និងឆាប់វែងបានដែលលោកអ្នកត្រូវឲ្យជាងកាត់សក់ចេញលើសក់ដែលស្ងួតដើម្បីចុងនិងអាចផ្ដល់ឲ្យអ្នកនៅម៉ូដដែ
liếp để kèm bằng tuần sọ để miền cốt nập hiệp lọ. Cọ sọ riêng rõ bị tự bày thay mà đồng, đại lục nẹ bằng trời cọ nhức nhốt bình tì. Thôi cá liếp là tập hòa thay tòa mà sọ thân ôm, nâng thôi cá ma sá mê lưu sạch bài cơ bá, bị bấy tự bà mê tí, đại nè kèm bằng tuần sọ ở bàn chán bằng tịnh nơi trón trong sọ. Rồi thôi cá sạch sọ ở bàn chế bà chấm, đại bà kra sạch sọ, đại miền thâm mấy nhường vườn, hồi chỉ viếng đại cá bà bà đạp mũ sọ, mà xin kiếp sọ riêng mù rốn, hay nè bà giúp, cua trong sọ nẹ tới kéo riêng mũ lang tờ lửa. Vì thế này cứ chơi cả biển lũng nè, vì cả đá chữ. Nè tới miền thiệp chẳng lạc với xâm rạp cả chữ rơi một sọ, kiếp sọ lang tờ lửa, rì trong tờ kéo nè khốn thằng ngày cả đáy, đập bởi chiêu viêng đại cá bệnh nhớ, nâng miền cả áo, bần tài tờ trong sọ riêng rồi lũng bần tách, tam đại ảnh thử bàn. Cả trong sọ tầng bị gróng, mốl, nâng ảnh bóng phát đó sọ gặp hiếp nơi xa xa sọ nẹ bàn. Rồi nơi bà gặp đài sọ gặp hiếp đó, đại ca tờ tư tiền ả hạ bóng bón để mình chi viết chết, nâng xâm rãi bàn cực gróng, thu lùm hạt bàn ở bàn tình toán, nâng thua ca cực gróng sẻ. Cả ta tình ní, kì sọ tờ chú ơi sọ rồi bàn nẹ đó mộc vẹn cả, nâng miết sọ gặp hiếp đó. ចាសសូមអរគុណលោកអ្នកសម្រាប់ការតាមដានទស្សនាបទយកការនេះហើយនៅក្នុងនេះចាកម្មវិធីព័ត៌មាននៅក្នុងកម្មវិធីព័ត៌មានកម្ពុជាថ្ងៃនេះក៏បានឈានដល់ទីបញ្ចប់ចាជាបន្តសូមលោកអ្នកទស្សនានៅការព្យាករណ៍អាកាសធាតុថ្ងៃនេះនាងខ្ញុំប្រមនឹងក្រុមការងារនៃប៉ុស្តិ៍ព័ត៌មានកម្ពុជាCNC សូមអរគុណនិងសូមគោរពលា